សូមជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំជាអតីតសិស្សនៅក្នុងវិទ្យាស្ថានអ្នកដឹកនាំកម្ពុជាខ្ញុំពិតជាមានសេចក្តីរីករាយមែនទែនដែលខ្ញុំបានឆ្លងកាត់ការសិក្សានៅថ្នាក់នោះហើយថ្នាក់នោះផងដែរគឺបានជួយខ្ញុំឲ្យយល់អំពីព្រះគម្ពីរហើយឲ្យខ្ញុំយល់អំពីភាពជាអ្នកដឹកនាំច្បាស់លាស់ជាងមុនផងដែរហើយនេះខ្ញុំពិតជាលើកទឹកចិត្តបងប្អូនទាំងគ្នាឲ្យបានចូលរួមដើម្បីនឹងសិក្សាហើយស្វែងយល់បន្ថែមទៀតអំពីភាពជាអ្នកដឹកនាំហើយនឹងព្រះបន្ទូលរបស់ព្រះអង្គសូមអរគុណសូមជម្រាបលា